Wow. ជម្រាបសួរអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទឥឡូវយើងជួបគ្នាទៀតហើយជាមួយនឹងវីដេអូថ្មីបាទថ្ងៃនេះបាទខ្ញុំមកញ៉ាំ Oyster Wow Oyster ស្រស់ស្រស់មែនទែនតែធំធំទៀតណាណាប់ប្រសាគេញ៉ាំសាច់តោះមកខាប់ពេលលីយូមកញ៉ាំជាមួយខ្ញុំទាំងអស់គ្នាមកទៅត្រៃក៏ខាប់ល្អដែរនេះជាតិเนาะអេមកណារួចកប់សេរីបាទស្រស់ស្អាតជាងសាច់ឡើងផ្អែមហ៎Wow. ពេលញ៉ាំហើយមកញ៉ាំអាសឹកសំភេតាមក្រោយបាទមានរសជាតិផ្អែមផ្អែមជាងស្លឹកនេះទៀតติ๋มบ่มาហើយ Oyster ហ្នឹងបាទបើសិនជាអ្នកអត់ទៅនិយាយរួមទៅអ្នកអត់ទៅចិត្តញ៉ាំឆៅញ៉ាំឆៅរបស់ខ្ញុំអញ្ចឹងអាចយកទៅអាំងបានអាំងក៏ឆ្ងាញ់ដែរសំខាន់ឲ្យទៅ Oyster ហ្នឹងថ្មីថ្មីបាទអាំងទៅក៏នៅរសជាតិផ្អែមបាទឆ្ងាញ់ពួកខ្ញុំប្រាប់សាសហើយហើយWow. Mm.
Tí máu á. ទៅជិះខប់ត្រីឆ្ងាញ់ដល់ហើយស្លោះហើយគប់សមជាមួយនឹងបាទទឹកត្រីបុកនេះរសជាតិឆ្ងាញ់ទៀតអញ្ចឹងបកើនរសជាតិអ oyster នឹងកាន់តែអែមឥឡូវ oyster មកជូតនេះអស់ហើយរសជាតិខប់ត្រីបាទអញ្ចឹងវីដេអូរបស់ខ្ញុំចប់តែមានតែប៉ុណ្្នឹងឯងអរគុណអ្នកនរអស់នេះដែលខំចំណាយពេលវេលាមកទស្សនាវីដេអូរបស់ខ្ញុំបាទបើសិនជាមានកំហុសខុសឆ្គងនៅកន្លែងណាមួយសូមអធិស្ឋានផងបាទកុំភ្លេចចុច like និង follow page របស់ខ្ញុំបាទអ្នកផងហើយបើសិនជាពេញចិត្តនឹងវីដេអូមួយនេះកុំភ្លេចចុច share អ្នកផងបាទជួបគ្នានៅវីដេអូក្រោយៗទៀត bye bye